ខ្ញុំបាទឈ្មោះហ៊ុនវត្តាជាកសិករដំឡូងមីនៅស្រុកភ្នំព្រឹកខេត្តបាត់ដំបងហើយសព្វថ្ងៃខ្ញុំក៏មានតួនាទីជាប្រធានសហគមន៍ពលិទ្ធិថ្មីបេជិនដាខ្ញុំដាំដំឡូងចូលទំពិលប្រាំបីឆ្នាំហើយដីដំបងក៏យើងដាំតិចដែរទេគឺយើងដាំប្រហែលជាប្រាំមួយហិកតំបន់យើងនេះគេហៅតំបន់ដីថ្មីអញ្ចឹងទិន្នផលដំឡូងយើងធ្វើទោះបីថាយើងបានប្រើជីប្រើអីក៏វាបានផលច្រើនណាស់តែក្រោយមកទិន្នផលពីមួយឆ្នាំទៅមួយឆ្នាំក៏វាចាប់ដើមធ្លាក់ក្នុងមហិតតា ត្រឹមតែ20តោនអីយើងវាអត់សូវបានចំណេញជាទូទៅគាត់ដាំតាមទម្លាប់តគ្នាដាំញឹកអត់ចេះជ្រើសរើសពូជអត់ចេះប្រើប្រាស់ជីអញ្ចឹងធ្វើឲ្យការ ដាំដុះរបស់គាត់ខ្លះទៅក៏ទទួលបានផលតិចពេកហើយពេលយើងសហការជាមួយនឹងកាវ៉ាក់គឺយើងធ្វើមានពីរផ្នែកហើយនៅក្នុងហ្នឹងសកម្មភាពពីរផ្នែកហ្នឹងសម្រាប់ទៅដល់កសិករដែលប្រើប្រាស់ជីតែម្ដងគឺយើងធ្វើបង្ហាញហើយនឹងធ្វើពិសោធន៍ពីក្រោយពីយើងបានធ្វើការសហការជាមួយក្រុមហ៊ុន Bayon ក៏ដូចជាអាវ៉ាក់ដែលគាត់មកជួយសម្រាប់ពង្រួលក្នុងការដាំដុះដំឡូងហ្នឹងគឺយើងបានធ្វើថ្នាលពិសោធន៍ទៅលើដំឡូងមី អញ្ចឹងតាមរយៈការធ្វើស្នាពិសោធន៍នេះគឺយើងមានបែងចែកជា4ប្លុកប្លុកនីមួយៗគឺយើងប្រើប្រាស់ជីខុសៗគ្នាអញ្ចឹងតាមរយៈការពិសោធន៍4ប្លុកហ្នឹងគឺយើងរកឃើញថាដំឡូងក៏មិនសូវជាជីច្រើនប្រមាណដែរអញ្ចឹងគឺជីមធ្យមដែលយើងគិតថាក្នុងហិតតាយើងប្រើតែ4ការុងទេសម្រាប់ជីផែនដីហើយនឹងជីអ៊ុយរ៉េតែ2ការុងទេ ចំណែកដឹងដែលបានមកពីការពិសោធន៍នេះពេលដែលយើងយកជីមកប្រើហើយនឹងការដាំតាមចេកទេសមាជិកសហគមន៍គាត់ក៏មកសួរដើម្បីបានព័ត៌មានផ្សេងៗហើយយើងចែកចាយទៅពួកគាត់ដើម្បីឲ្យគាត់ដាំតាមយើងហ្នឹងអញ្ចឹងក្រោយពីយើងបានបច្ចេកទេសបានអីនេះមកយើងឃើញថាយើងធ្វើចំណាយដែរប៉ុន្តែយើងចំណាយនឹងចំនួនមានតែចំនួនវាខ្ពស់ជាងចំណាយដែលយើងអាចសល់លុយដើម្បីគ្រប់គ្រងជីវភាពគ្រួសារបាន យើងក៏ផ្ដើមពង្រីកទីដីដាំដំឡូងនោះរហូតដល់40ហិកតា